OK សួស្តីអ្នកគ្នាខ្ញុំបាទ Nogi ហើយថ្ងៃនេះផងដែរគឺខ្ញុំនឹងមកបង្រៀនអ្នកគ្នាពីរបៀបដាក់ mod voice chat អញ្ចឹងបើសិនជាចង់ចេះដាក់អ្នកគ្នាអាចមើលវីដេអូនេះបានអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងចូលដល់វីដេអូយើងទាំងអស់គ្នានឹងឲ្យជាដំបូងអ្នកគ្នាចុចចូលកាន់ជ្រោមមកហើយអ្នកគ្នា search ពាក្យថា mod dream បើខ្ញុំអានខុសជាស្រ័យផងអ្នកគ្នាតើមកអ្នកគ្នាចុចលើវាមកហើយអ្នកគ្នាចុចតទៀតមកអ្នកគ្នាហើយអ្នកគ្នា search ពាក្យថា simple voice chat តមកទៀតអ្នកគ្នាសូមចុចលើ simple voice chat ហ្នឹងមកតមកទៀតអ្នកគ្នាចុចពាក្យថា lay down ហ្នឹងហើយអ្នកគ្នាជ្រើសរើស favorite ហើយនឹង version អ្នកគ្នាលេងតមកទៀតអ្នកគ្នាសូមចុចពាក្យថា download ចឹងបន្ទាប់ពីវាពេញរួចអ្នកគ្នាសូមចេញមកក្រៅហើយអ្នកគ្នា scroll ទៅរក Minecraft របស់អ្នកគ្នាចឹងអ្នកគ្នាចុចចូល Pojav Launcher របស់អ្នកគ្នាមកហើយអ្នកគ្នា add favorite តមកទៀតអ្នកគ្នាចុចឡើងនេះមកចឹងអ្នកគ្នាចុចសញ្ញាត្រី3នេះបន្ទាប់មកទៀតអ្នកគ្នាសូមចុចពាក្យថាទាញយកហើយអ្នកគ្នាអស់ទៅរកពាក្យថា voice chat អ្នកគ្នាហ្នឹងហើយអ្នកគ្នាចុចពាក្យថាចម្លងទៅតមកទៀតគ្នាចូល Pojav Launcher របស់អ្នកគ្នាមកហើយអ្នកគ្នាចូល Minecraft ហើយអ្នកគ្នាចូល mod តមកទៀតនៅpaste ឡើងហ្នឹងមកចុចពាក្យថាចម្លងហ្នឹងតែខ្ញុំបាន paste ហើយហើយចឹងគឺខ្ញុំអត់ paste ទៀតទេចឹងបើសិនមិនតាន់ paste អ្នកគ្នាអាច paste មកចឹងអ្នកគ្នា clear game មកហើយអ្នកគ្នាចូលទៅ Minecraft របស់អ្នកគ្នាវិញចឹងគឺខ្ញុំបានចូលមកដល់ក្នុង game ហើយហើយអ្នកគ្នាសូមចុចបេតុងអក្សរ V មកចឹងអ្នកគ្នាចុច setting មកហើយអ្នកគ្នាសេរីតាមខ្ញុំមកគឺវាបានហើយអ្នកគ្នាតមកទៀតអ្នកគ្នាសូមចេញមក game ហើយអ្នកគ្នាចុចលើ Pojav Launcher ឲ្យជាប់ហើយចុចតាមខ្ញុំមកដើម្បីបើកកន្លែងឲ្យនិយាយគ្នាលឺអញ្ចឹងអ្នកគ្នាបើសិនតែគ្នាបើកទេពេលអ្នកគ្នានិយាយទៅគេគេលឺទេអញ្ចឹងគឺវាយើងនិយាយឈួតតែម្នាក់ឯង អូយងាប់អញហើយ។